សួស្តីប្រិយមិត្តមិត្តអ្នកទស្សនាជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Facebook Page Sony Intro ក៏ដូចជា YouTube Channel នៅក្នុងថ្ងៃនេះខ្ញុំនាំរកបងប្អូនមើលរឿងខ្លីមួយបងប្អូនបាទដោយផ្ដើមចេញពីសិស្សក្នុងបន្ទប់រៀនមួយហើយមានអ្នកគ្រូកំពុងតដាចូលមកអញ្ចឹងបងប្អូនបាទខ្ញុំចាប់តាមដំបូងគឺអ្នកគ្រូកំពុងតដាចូលមកអញ្ចឹងហើយមានសិស្សម្នាក់គាត់ដែលងើបឈរទទួលអ្នកគ្រូអញ្ចឹងណាហើយគ្រូក៏បានថាងសិស្សអ្នកអញក៏ល្អដែរទទួលងើបទទួលគ្រូងើបអញ្ចឹងទៅហើយគ្រូក៏ចេញមុខខ្មោចដាក់សិស្សនឹងភ្លឹបតាមពិតគ្រូនឹងគឺជាខ្មោចទេបងប្អូនហើយសិស្សផ្សេងផ្សេងក៏ជាខ្មោចដែរដោយសារតែសិស្សនេះមានឆាតវិតមុនអញ្ចឹងណាហើយក៏បានបើកទៅខ្មោចគ្រូខ្មោចសិស្សគឺរត់ចែកជើងគ្នាប៉ុន្តែខ្មោចគ្រូនឹងគឺតាមលងកូននឹងរហូតនេះតាមមកដល់ទីបញ្ចប់ហើយកូននឹងក៏ចាប់ដើមបើកឆាតវិតមុនដើម្បីជួយខ្លួនអញ្ចឹងណាបើកបាច់យន់នឹងបើកអត់តាន់ទេដោយសារតែខ្មោចចាប់ជាប់បន្ទាប់មកទៀតក៏មានបុរសម្នាក់ពាក់អាវខ្មៅខោខ្មៅដូចជាងខ្មោចឈ្មោះនឹងឆាតខ្មៅអុកឆាតមួយភឹងខ្មោចស្រីនឹងក៏បានហោះសំដៅទៅខាងលើពពកប្រាសាទបាត់ឆ្ងាយទៅហើយក៏បែកខ្លួនទៅជាពពកខ្មៅបាត់ទៅបងប្អូនតំទៀតបរោះក៏អុកឆាត់ផឹងជីងសិលវឹបនារីកុមារីក៏អុកឆាត់ផឹងប៉ុន្តែអត់ជីងសិលទេហើយក៏ថាងពូពូខ្ញុំចង់សុំដូរឆាត់មួយពូបានអត់ពូក៏បានប្រាប់ថាងក្មួយបើចង់ដូរបានតែប៉ុន្តែមានលក្ខខណ្ឌមួយគឺក្មួយអាចត្រូវតាមពូមកដើរចូលទៅរូងភ្នំនោះមួយចូលទៅក្នុងនឹងហើយឃើញផ្ទះតូចមួយតំទៀតក្មួយអាចដើរក្នុងផ្ទះទៅយកផ្លិតមួយឲ្យពូបានផ្លិតនឹងហើយគឺយកមកដូរជាមួយឆាត់បានហើយហើយក្មួយសួរមែនអត់ពូមែនខ្ញុំចូលទៅយកមែនណាដល់អត់មានខ្លាចក្រែងញញើតទេបងប្អូនកុមារីនេះហើយក៏ងាកមកវិញសួរពូបច្ចៈអញ្ចឹងណាតំណតាតំណៃពូថានៅក្នុងផ្ទះហ្នឹងហើយហើយបើចូលទៅហ្នឹងឃើញមានមនុស្សមានអីសួរគឺហាមឆ្លៃហាមអីទាំងអស់កុមារីក៏បានតំតងណាដល់ទៅមុខបាទឡើងភ្នំនេះឯងហ្នឹងទៅក៏ឃើញផ្ទះចាស់មួយមែនផ្ទះនេះឃើញចាស់តែភាងក្រៅបងប្អូនប៉ុន្តែចូលដល់ក្នុងគឺផ្ទះនេះគឺជាផ្ទះពុះពេញទៅដោយពន្លឺភ្លឺចិញ្ចឹងចិញ្ចាចដោយពន្លឺភ្លើងទៀនឲ្យស្អាតណាហើយក៏ឃើញផ្លាត់សមួយមែនក៏បំរុងលោកយោស្រាប់តែឃើញបរោះម្នាក់ពាក់អោក្រហមឈាមជ្រូកផ្ទះមាត់អាយភុងមកផ្លិតភុងប៉ុន្តែវាអត់ត្រូវទេបងប្អូនហើយក៏ប្រឹងសម្លក់សម្លឹងមើលទៅកូនក្មេងនោះជាខ្លាំងហើយក៏នៅឃើញថាពូប្រាប់ខាងបើឃើញគេឃើញអីគឺធ្វើជាមិនដឹងលឿនអញ្ចឹងណាកុមារីក៏ធ្វើជាមិនឃើញយឹងទៅកដាទៅវិញយឹងទៅបរោះនោះក៏ចាប់ដាំចាប់កបួចកបោពីក្រៅបងប្អូនដើម្បីលើកនឹងលើដើម្បីនឹងឆ្លើយតបជាមួយគ្នាខ្លួនអញ្ចឹងណាដោយសារបរិញ្ញនេះគឺជាប់អាថានដូចគ្នាបងប្អូនគាត់ជាប់អាថាននឹងដែរគឺគេបានប្រើបាលីមន្តអាគមសង្កត់ព្រលឹងគាត់ឯនោះទីនឹងដើម្បីចាំកន្លែងនឹងអញ្ចឹងណាហើយគាត់លើកឆាត់កូនសិស្សតម្លាក់ចោលក្ដុបបងប្អូនលើកឆាត់ក្មេងសិស្សតម្លាក់ចោលក្ដុបក្មេងសិស្សលើកឆាត់ទៅវិញបរិញ្ញក៏សួរអញ្ចឹងណាសួរមកធ្វើអីមិនអីអត់ឆ្លើយទេហើយក៏សួរហើយសួរទៀតសួរទៀតក៏ផាច់ជាកូនស្រីទប់បាត់បានក៏បានឆ្លើយតបទៅនឹងព្រលឹងវិញ្ញាណរបស់បរិញ្ញនោះទៅថាខ្ញុំមកយកឆាត់ខ្ញុំតោះគាត់ឆ្លើយថាខ្ញុំមកយកផ្លាត់អញ្ចឹងណាហើយក្មេងស្រីគឺយកបរិញ្ញសួរថាយកតែមានការអីហ្នឹងទៅហើយក្មេងស្រីគេឆ្លើយតបថាយកទៅដូរជាមួយឆាត់ជាមួយអីហ្នឹងទៅហើយបរិញ្ញថាបើសិនតែចង់បានឆាត់ហ្នឹងសំទោសបើសិនតែចង់បានផ្លាត់ហ្នឹងបានដែរប៉ុន្តែមានលក្ខខណ្ឌបន្តមួយទៀតគឺក្មេងស្រីត្រូវដាក់ប្លុតទៀតឯអស់ទៀតមាន1 2 3 4 5ហ្នឹងគឺប្លុតឯអស់ដោយសារតែបរិញ្ញនោះគឺគាត់អាចប្លុតខ្លួនឯងបានទេបងប្អូនហើយយ៉ាងមើលមុខគ្នាឯងបងនេះនឹងភ័យដែរណាខ្លាចគាត់ប្លុតដោយសារគាត់ជាប់មន្តអាគមដោយសារនៅខ្សែដៃគាត់នៅកកគាត់នៅជើងគាត់គឺសុទ្ធតែជាប់អាថានទាំងអស់លុះត្រាតែមាននរណាម្នាក់មកប្លុតភ្លើងទីនោះទើបគាត់អាចដូចខ្លួនបានពីការសំដំវិញ្ញាណសំដំព្រលឹងអញ្ចឹងណាឥឡូវគាត់បានចាប់ដើមបញ្ចុះបញ្ចូលឲ្យក្មេងនេះប្លុតទៀតឲ្យហើយគំរៃគាត់បានគិតសង្កត់សង្កត់សង្កឹងមិនសន្ទុះក៏យល់ព្រមប្លុតទៀតឲ្យបរិញ្ញនោះមែនដោយប្រសន្យាថាបើសិនជាប្លុតឲ្យគឺគាត់ឲ្យឆាអានេះឲ្យផ្លាត់ក៏ដូចជានាំទៅលេខឋានប្រចាំអីមិញហ្នឹងទៅតើពីក្មេងស្រីប្លុតទៀនអស់ហើយអាឆ្នាំខ្មៅលើកកបរោះហ្នឹងក៏បាត់ប្រសាទបាត់សូនមែនបងប្អូនទំទឹកលើកដៃវឹបក៏ធ្លាក់មកដល់វាស្រែមួយផ្ទះខ្ទោមិញបាត់អស់លិញតែតាមការពិតទៅគឺក្មេងស្រីហ្នឹងគឺចាញ់បោកបរោះនោះទេបងប្អូនគឺបរោះនេះបានដូចខ្លួនពីមុនអាគមហើយក៏បានដោះដៃស្រីក្មេងស្រីនេះចេញហើយក៏នេះចង់លែងឋានប្រច័នប៉ុណ្ណឹងឋានប្រច័ននេះមើលហើយទៅគឺផ្លិតក៏បានហើយជន់ទៅលែងឋានណាឋានអីក៏បានដែរគឺក្មេងស្រីនេះចាញ់បោកប្រុសនោះក៏បានទៅចោលនឹងស្នៀងបាត់ទៅបងប្អូនហើយគឺនឹងបញ្ចប់ប៉ុណ្ណឹងឯងបងប្អូនហើយសិនជាបងប្អូនណាធ្លាប់បានស្ដាប់ហើយធ្លាប់បានដឹងហើយអត្តន័យវាស៊ីជម្រៅយ៉ាងណានោះសូមកុំភ្លេច comment ប្រាប់ខ្ញុំផងបាទសូមអរគុណសូមជម្រាបលា